Hey, សួស្តីអ្នកនរគ្នាតើថ្ងៃនេះ Channel Electrotech មានអ្វីថ្មីចង់ចែកម្លែកបាទគឺស្អីគេចេះ Zoom H5 ក្នុងវីដេអូនេះខ្ញុំនឹងធ្វើការ unbox ទៅលើឧបករណ៍ថតសម្លេង Zoom H5 នេះចង់ដឹងថាតើនៅក្នុងប្រអប់នេះមានអ្វីខ្លះសូមតាមដានជាមួយខ្ញុំហើយឆាប់ៗខ្ញុំនឹងធ្វើវីដេអូ review ទៅលើឧបករណ៍នេះផងដែរដូច្នេះសូមកុំភ្លេច subscribe ជាមួយនឹង channel Electrotech ដើម្បីបានវីដេអូថ្មីៗបន្តទៀតឧបករណ៍នេះគឺជាឧបករណ៍ដែលថតសម្លេងមានការពេញនិយមជាពិសេសសម្រាប់ការថតសម្លេងជាលក្ខណៈ professional ជាពិសេសដូចជាខ្ញុំបាទអញ្ចឹងខ្ញុំប្រើកាមេរ៉ា DSLR ដើម្បីថតវីដេអូហើយអាគុណភាពសម្លេងដែលចេញពីអាកាមេរ៉ា DSLR គឺសឹងតែថាយើងអាចយកទៅប្រើការកើតដោយសារតែវាលឺសូរសំឡេងខ្យល់ខ្លាំងដូចជាកាមេរ៉ារបស់ខ្ញុំគឺ Mac Canon ដែលគុណភាពសំឡេងគុណភាពនៃការថតសំឡេងគឺថាវាអន់មែនទែនតែម្ដងសំឡេងដែលវាថតគឺវាលឺសូរខ្យល់ខ្លាំងហើយបញ្ហាដែលខ្ញុំជួបក៏ច្រើនដែរទាក់ទងនឹងការថតសំឡេងជាមួយនឹងកាមេរ៉ាផ្ទាល់បើទុកជាខ្ញុំប្រើជាមួយនឹងមៃក្រូហ្វូនប្រភេទជា lavalier ក៏ដោយក៏ការថតសំឡេងនៅតែអត់អាចយកទៅប្រើការកើតដូច្នេះហើយខ្ញុំសម្រេចចិត្តទិញឧបករណ៍ថតសម្លេងគឺ Zoom H5 នេះនេះគឺផ្នែកខាងមុខនៃប្រអប់ Zoom H5 ចំហៀងផ្នែកខាងក្រោយនៃប្រអប់ Zoom H5 ឧបករណ៍ថតសម្លេង Zoom H5 នេះគឺវាអាចថតសម្លេងក្នុងកម្រិត24 bit លើ 96 kHz 140 decibel SPL Rondout XLR2 ឬក៏ Rondout TRS2 Individual Gain Control គឺ Gain សម្រាប់ Rondout 1-1 Compressor ហើយមានច្រើនទៀតថ្ម2គ្រាប់អេប៉ុងសម្រាប់ក្រក្បាលថតខ្សែគឺខ្សែ USB សម្រាប់ភ្ជាប់ទៅកុំព្យូទ័រอันนี้คืออุปกรณ์ถอดสำเร็จ Zoom H5 ข้างกลางมี Rondout XLR2 Line Out สำหรับดอทกะ Volume Run USBហើយនឹង hole ឬក៏ turn on ចំហៀងអានេះមាន memory menu remote control
បាទសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូនេះសុខសប្បាយទាំងអស់គ្នាបាទ